មេកយច្រកបាក់ដៃនិងបាក់ពួកខប់ខិតជាមួយឈ្មោះដឹកតំណែងកិច្ចពុននិងតំណែងបងពួនមិនគ្រប់ជាច្រើនចិញ្ចោតាមច្រកមួយនេះស្រេចតែអំពើចិត្តប្រភពពីឈ្មោះនិងអាជីវកររកស៊ីដែលដឹកជញ្ជូនតំណែងឆ្លងកាត់តាមច្រកទ្វារបាក់ដៃបានអីដឹងថាបុគ្គលដែលជាប្រធានកាយឡ័យច្រកបាក់ដៃដែលធ្វើអ្វីៗបានគឺដោយសារមានការបាក់ដៃនិងផ្ដល់អំណាចភ្លើងខៀវពីបុគ្គលសុនឆៃដែលជាមេសាខាគយខេត្តតាកែវចូលរួម ផងដែរទើបធ្វើឲ្យប្រធានកាយឡ័យគយច្រកបាក់ដៃមួយនេះអាចធ្វើអ្វីប្រព្រឹត្តទៅបានយ៉ាងរលូនប្រភពព័ត៌មានពីមន្ត្រីនៃច្រកបាក់ដៃក្នុងខេត្តតាកែវបានឲ្យដឹងថាក្រោយបានទទួលការទុកចិត្តនិងផ្ដល់ភ្លើងខៀវពីបុគ្គលសុនឆៃប្រធានសាខាគយខេត្តតាកែវបានធ្វើឲ្យប្រធានកាយឡ័យគយច្រកបាក់ដៃបង្កើនឥទ្ធិពលប្រមូលលុយតាមរបៀបពុករលួយប្រភពដដែលបានបន្តឲ្យដឹងទៀតថាការដែលប្រធានកាយឡ័យគយ ច្រកបាក់ដៃមួយនេះអាចធ្វើអ្វីៗបានខ្លាំងខាងប្រព្រឹត្តអំពើពុករលួយគឺមានការសហការបែងចែកផលប្រយោជន៍ជាមួយបុគ្គលសុនឆៃដែលអាចឲ្យប្រធានគយច្រកបាក់ដៃបង្កើនការខុបខិតបាក់ដៃឲ្យឈ្មោះនាំតំណែងកិច្ចពន្ធនិងតំណែងបងពន្ធមិនគ្រប់ហើយក៏មានការបែងចែកមួយផ្នែកធំទៅដល់បុគ្គលសុនឆៃទៅបុគ្គលដែលជាប្រធានកាយឡ័យគយច្រកបាក់ដៃមួយនេះអាចធ្វើអ្វីៗបានទៅតាមអំពើចិត្តរបស់ខ្លួន ប្រភពបានបន្តឲ្យដឹងទៀតថាច្រកបាក់ដៃគឺជាកន្លែងដែលឈ្មោះនាំតំណែងកិច្ចពន្ធនិងបងពន្ធមិនគ្រប់ដែលនាំចូលពីស្រុកយួនមានទាំងប្រេងសាំងប្រេងម៉ាស៊ូតគ្រឿងទេសតំណែងចាប់ហួយគ្រឿងកំប៉ុងមេស្រាម្សៅមីគ្រឿងបន្លាស់រថយន្តគ្រឿងបន្លាស់ម៉ូតូព្រមទាំងគ្រឿងសំណងមានដូចជាដែកអិតការ៉ូនិងគ្រឿងសំណងជាច្រើនប្រភេទថែមទៀតផងប្រភពពីឈ្មោះនិងអាជីវករអ្នករកស៊ីដែលដឹកជញ្ជូនតំណែងឆ្លងកាត់ តាមច្រកទ្វារបាក់ដៃបានឲ្យដឹងថាបុគ្គលដែលជាប្រធានកាយឡ័យគយច្រកបាក់ដៃដែលធ្វើអ្វីៗគឺដោយសារមានការបាក់ដៃនិងផ្ដល់អំណាចភ្លើងខៀវពីបុគ្គលសុនឆៃដែលជាមេសាខាគយខេត្តតាកែវចូលរួមផងដែរទើបធ្វើឲ្យប្រធានកាយឡ័យគយច្រកបាក់ដៃមួយនេះអាចធ្វើអ្វីៗប្រព្រឹត្តទៅបានយ៉ាងរលូនដោយមានការខុបខិតនិងសហការប្រព្រឹត្តអំពើពុករលួយពីប្រធានកាយឡ័យគយច្រក បាក់ដៃដែលថាការជាមួយបុគ្គលសុនឆៃដែលជាប្រធានសាខាគយខេត្តតាកែវយ៉ាងសកម្មទាំងនេះមានការអំពាវនាវឲ្យលោកអបនយុរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុឯកឧត្តមអូនពាន់មេរីរតនិងលោកគុណញឹមអគ្គនាយកគយកម្ពុជាមន្ត្រីមើលរំលងចំពោះបុគ្គលប្រធានកាយឡ័យគយច្រកបាក់ដៃនិងប្រធានសាខាគយខេត្តតាកែវដែលកំពុងផ្ដល់កម្លាំងចិត្តឲ្យឈ្មោះដែលនាំតំណែងកិច្ចពន្ធ តំណែងបងពុនមិនគ្រប់និងតំណែងខុសច្បាប់ចិញ្ចោតាមច្រកទ្វារបាក់ដៃដែលធ្វើឲ្យរដ្ឋបាត់បង់ចំណូលពួនគយមួយផ្នែកតាមការប្រមូលពួនគយពីសំណាក់ប្រធានកាយឡ័យច្រកបាក់ដៃមួយនេះជាបន្តបន្ទាប់ផងដែរម្យ៉ាងវិញទៀតបច្ចុប្បន្ននេះប្រធានកាយឡ័យគយច្រកបាក់ដៃក៏បានគៀបសង្កត់ទៅលើចម្រិតទាលុយស្រស់ៗពីប្រជាកសិករនិងអាជីវករខ្មែរដែលដឹកស្រូវឬកសិផលផ្សេងៗ ទៅលក់នៅស្រុកយួនដែលឆ្លងកាត់តាមច្រកបាក់ដៃនេះយ៉ាងខ្លាំងផងដែរព្រោះបុគ្គលដែលជាប្រធានកាយឡ័យគយច្រកបាក់ដៃនេះបានយកឈ្មោះថ្នាក់ដឹកនាំគយនៅអគ្គយុគឋានកម្ពុជាយកប្រើប្រាស់ដើម្បីបិទបាំងនៅអំពើពុករលួយរបស់ខ្លួននិងបាក់ពួកទង្វើអាក្រក់និងយកការងាររដ្ឋបង្កប់នៅអំពើពុករលួយប្រមូលប្រយោជន៍ផ្ទាល់ខ្លួនទាំងអស់នេះហើយបានមានការអំពាវនាវឲ្យអៃដាមអំយន្តិ ប្រធានអង្គភាពប្រឆាំងអំពើពុករលួយធ្វើការស្រាវជ្រាវនិងទប់ស្កាត់ទៅលើបុគ្គលប្រធានកាយឡ័យច្រកបាក់ដៃនិងមេសាខាគយខេត្តតាកែវ RA7 ស្ដែងចេញនៅភាពទាន់សម័យ